Ichin ơ bài mẹ ta mùi bón bì rồi bát bằng bón anh chẳng lại ní bó sân dương tự đo bùm bốn bón bó sân tự đo càng là chán cứ dương ăn đôi khi này tưởng à dương ăn dương ăn dương còn là đô các ba lại ní bùm bốn dương đô các ba bì lịch mùi lịch bì lịch bây lịch buồn năng tử bì y ơ san đo chiều rồi hai lại ní đôi khi này đai bùm bốn bó sân cả này tha mùi bón mùi rồi cả này anh chơi ta bó bốn ăn thả mạch បាទជម្រាបសួរទៅអ្នកគ្នាសូមស្វាគមន៍មកកាន់ Mandarin Master ថ្ងៃនេះយើងសិក្សាពីការរាប់លេខភាគទី3ដែលជាភាគបញ្ចប់បងប្អូនណាអញ្ចឹងយើងបានសិក្សាមកហើយពីភាគទី1ភាគទី2ភាគទី1ភាគទី2យើងបានសិក្សាអំពីការរាប់លេខពីលេខ1ដល់លេខ1000អញ្ចឹងនៅក្នុងភាគទី3នេះគឺយើងចាប់ផ្ដើមរាប់លេខពីលេខ1000ទៅដល់លេខ1លានបងប្អូនណាអញ្ចឹងសង្ឃឹមថាវីដេអូមុនទី1និងទី2បងប្អូនយល់ច្បាស់ពីការរាប់លេខពីលេខ1ដល់លេខ1000បាទជាពិសេសគឺការរាប់លេខពីលេខ1ទៅដល់លេខ9បងប្អូនត្រូវតែចាំឲ្យច្បាស់ពីលេខ1ដល់លេខ9បងប្អូនបាទអញ្ចឹងនៅក្នុងវីដេអូទី3នេះខ្ញុំនឹងសិក្សាលម្អិតបន្ថែមពីការរាប់លេខពីលេខ1000រហូតដល់លេខមីលានបាទឥឡូវសិក្សាជាមួយនឹងខ្ញុំទាំងអស់គ្នាបាទបងប្អូនឥឡូវយើងមកលម្អិតអំពីការរៀនលេខនៃក្នុងខ្ទង់នីមួយៗទាំងអស់គ្នាបងប្អូនណាបាទ1000 1000 1000មានន័យថា1000បងប្អូនអញ្ចឹងបើកណៃថាយើងចង់និយាយពី1001តែយើងនិយាយថាម៉េច1001 1001 1001 1001បាទអញ្ចឹង1001មានន័យថា1001បងប្អូនណា1001អញ្ចឹងបងប្អូនដឹងហើយថាលេង0លេងនេះមានន័យថា0បងប្អូនណាឬក៏0បាទ0ឬក៏0អញ្ចឹងនៅចំកដាលនេះបងប្អូនឲ្យនៅកដាលហ្នឹងអញ្ចឹងអ៊ីអញ្ចឹងខ្ទង់នេះក៏ហៅខ្ទង់ខ្ទង់ពាន់បងប្អូនអញ្ចឹង1000យើងអានថាម៉េចអឺ1000ត្រូវអត់បងប្អូន1000អញ្ចឹង1000 1000ដល់1001យើងអាចថា1000អញ្ចឹងឡើយនេះកដាលនេះមាន0អញ្ចឹងអាថា1001បាទអញ្ចឹងកន្លែងនេះទោះ0មួយកដាលទោះ0ពីរកដាលក៏យើងត្រូវអានលីងតែមួយទេបងប្អូនបាទអញ្ចឹងយើងអានថា1001 1001មានថា1001បាទចុះបើសិនជា1002តើយើងនិយាយថាម៉េចអញ្ចឹង1002យើងនិយាយថា1002 1002អញ្ចឹងបងប្អូនដឹងស្រាប់ហើយ2គឺ R បងប្អូនណា R 2បាទចុះបើទៅដល់លេខ9ចាក់នេះថា1001ដល់1009យើងនិយាយថាម៉េចអញ្ចឹងពី1001ដល់1009គឺដូចតែគ្នាបងប្អូនណាអញ្ចឹងយើងគ្រាន់ដូរកតុយតាកន្លែង E នេះទេបងប្អូនអញ្ចឹងដូរពី E ហ្នឹងរហូតទៅដល់ជូដល់9បាទដល់9ហើយខាងក្បាលមុខលេខ1នេះបងប្អូនលេខ1យើងអាន E នេះកន្លែងនេះបាទយើងដូរមកបើសិនយើងចង់និយាយពី2000យើងចង់និយាយ2000អឺឈៀនបាទបើសិនយើងចង់និយាយ2001អឺឈៀនលីង E បាទអឺឈៀនលីង Eមានថា2001បងប្អូនអញ្ចឹងកន្លែងហ្នឹងគឺយើងហន់តដោក្បាលកន្លែងនេះមកយើងចង់និយាយពីចំនួនប្រមាណ1000ឬហើយយើងចង់និយាយពី0ប្រមាណ0ប្រមាណយើងគាត់ដោកតុយតនេះមកបាទជាការស្រាច់បងប្អូនបាទអញ្ចឹងបើសិនជាយើងចង់និយាយពីកន្លែងថា2020ម្ដងអធិស្ឋាន1020បាទយើងនិយាយថាម៉េចអញ្ចឹង1000យើងដឹងហើយថាអ៊ីឈៀនបងប្អូនណាអ៊ីឈៀន20យើងថាម៉េចបងប្អូន20ត្រូវអត់បងប្អូន20 20ណា20 20អញ្ចឹងឡើយនេះវាមាន01បងប្អូនឡើយនេះមាន01អញ្ចឹងមិនថាចន្លោះកដាលហ្នឹងឲ្យតែមាន0ប្រហែលខ្ទង់យើងអានលីងតែមួយបានហើយបាទអញ្ចឹងឡើយនេះយើងអានថា1020 1020មានថា1020មានថា1020បាទបងប្អូនអញ្ចឹងទោះចន្លោះកដាលហ្នឹងបើសិនមាន02ដូចនៅខាងលើនេះក៏យើងអានលីងតែមួយដែរបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងអាចចាប់បានហើយហ្នឹងអញ្ចឹងឡើយហ្នឹងគឺមានការខុសគ្នាតាកន្លែងចន្លោះកដាលមាន0ទេបងប្អូនអញ្ចឹង01ក៏ដោយ02ក៏ដោយយើងអានលីងតែមួយទេបាទអញ្ចឹងឲ្យតែលេខចន្លោះកដាលហ្នឹងមាន01 02រហូតទៅដល់លេខខ្ទង់9000គឺយើងអានដូចគ្នាទាំងអស់អញ្ចឹងឧទាហរណ៍ថាបងប្អូនចង់និយាយថា9090តើបងប្អូននិយាយថាម៉េចបាទអញ្ចឹងដូចតែគ្នាមកបងប្អូន9នេះថាម៉េចបងប្អូន
9យើងថាជាវត្រូវអត់បាទជាវហើយបដោ0បាទ0យើងថាមិនអស្ចារ្យជាវជាវហ្នឹង99អីគេ9000ត្រូវអត់9000បាទអញ្ចឹង9000យើងដាក់ e ឈានបងប្អូនណាបាទ e ឈាន9000 090 0គឺ link បងប្អូនណា link បាទដល់90គឺ90បាទ90បាទយើងនិយាយពី90បាទ90យ៉ាងមិនថា9090បាទអញ្ចឹងអលៃនឹងគឺអត់មានអីប្រហាក់ទេបងប្អូនគាត់ណាបងប្អូនត្រូវតែចាំលេខក្បាលហើយលេខកតុយអញ្ចឹងអាកដាលហ្នឹងគឺលីងយើងទោះ02ក៏ដោយឧទាហរណ៍លើ9009កណៃអញ្ចឹងអញ្ចឹងបងប្អូនអានថាម៉េចវិញអញ្ចឹងយើងអានថាជាវឈានបាទជាវឈានបងប្អូនណាជាវឈានជាវឈានលីងជាវបាទជាវឈានលីងជាវបាទបងប្អូនអញ្ចឹងឡៃហ្នឹងគឺវាខុសគ្នាជាមួយអាលឺហ្នឹងគឺខុសគ្នាត្រង់ថាអឺកន្លែងនេះកន្លែងខាងក្រោយនេះឡៃនេះវាមាន90ត្រូវអត់បងប្អូនអញ្ចឹង90អត់ថា90 90ពេលដល់ឡៃនេះ9គឺជាវបាទអញ្ចឹងវាខុសគ្នាតែប៉ុណ្្នឹងទេបងប្អូនអញ្ចឹងគាត់បញ្ជាក់បងប្អូនម្ដងទៀតបើសិនបងប្អូនអានឡៃគឺខាងក្ដាលមាន0យើងអានលីង01ក៏ដោយ02ក៏ដោយយើងអានលីងតែមួយទេបាទបងប្អូនឥឡូវយើងដល់ខ្ទង់លេខបើសិនករណីថាឥឡូវអានេះអត់មានសូន្យកណ្ដាលទេវានិយាយថា1200ហ្មងអញ្ចឹង1200ហ្មងតើយើងនិយាយបែបណាបងប្អូនបាទបើសិនជា1200តែម្ដងគឺយើងនិយាយថា1200មានថា1200បាទ1200នេះមានន័យថា1000ត្រូវអត់បងប្អូន1000ហ្នឹងគឺមានថា1000អឺបាយហ្នឹងគឺ200បងប្អូនណាអឺបាយហ្នឹងគឺ200បាទអញ្ចឹងអានេះគឺ1000បងប្អូនបាទគឺ1000អញ្ចឹងមានថា e by earth សំដៅ1000អឺបាយមានថា1200បាទបងប្អូនអញ្ចឹងកន្លែងនេះបើសិនយើងទៅដល់9000បើសិនទៅដល់កណ្ដាលច្រើនកណ្ដាលច្រើនគឺយើងអានដូចគ្នាទាំងអស់យើងអានយើងគាត់ដល់ក្បាលឡើយនេះបងប្អូនយើងដូរក្បាលពីលេខ1លេខ2លេខ3លេខ4ហ្នឹងទៅពី e r សានដល់ជាវទៅហើយឡើយនេះដូចគ្នាដែរបងប្អូនបើសិនករណីថា1100ករណីអញ្ចឹងតើបងប្អូនអានថាម៉េចបាទអានថាម៉េចវិញអញ្ចឹងបងប្អូនដឹងហើយអឺ1000គឺ e ត្រូវអត់បងប្អូន e ឈានបាទ e ឈានហ្នឹង1000ដល់100មើលអានថាម៉េចបងប្អូន e by ត្រូវអត់បាទ e byបាទ e by ចាំមើលថា1100បាទ1100អញ្ចឹងបើសិនទៅដល់9000យើងគួរអានថាម៉េចវិញអញ្ចឹងមានអីខុសផ្លាយគ្នាទេបងប្អូនគាត់យើងដូរជាមួយក្បាលតែឧទាហរណ៍ថាឥឡូវ9999ឧទាហរណ៍ចេះបាទអញ្ចឹងបងប្អូននិយាយមកថា9000យើងនិយាយថាជាវថាគាត់ជាវឈានបាទជាវឈានអញ្ចឹង9900ជាវបាយបងប្អូនណាជាវបាយបាទដល់99យើងនិយាយថាម៉េច99ជាវសឺជាវជាវសឺជាវមានថា99បងប្អូនណាជាវសឺជាវបាទចាំមានថា9999បាទចឹងនេះគឺការហៅខ្ទង់ពាន់បងប្អូនអញ្ចឹងអឺកន្លែងចាប់ពី1200ឡើងរហូតចាប់ពីមកខ្ទង់ពី1100ឡើងទៅ1000ហើយ100ហ្នឹងគឺអត់មានអីខុសគ្នាទេគឺនៅក្នុងហ្នឹងគឺវាអត់មានលេខ0ទេបងប្អូនអញ្ចឹងយើងអាចហៅ0បានទេណាបាទអញ្ចឹងអឺនៅក្នុងខ្ទង់ពាន់មានតែប៉ុណ្ណឹងទេឥឡូវយើងចូលដល់ខ្ទង់បាទយើងចូលដល់ខ្ទង់ប្រមាណបងប្អូនយើងចូលដល់ខ្ទង់ម៉ឺនបងប្អូនណាខ្ទង់ម៉ឺនវិញម្ដងបាទអញ្ចឹងខ្ទង់ម៉ឺនតើយើងអានថាម៉េចវិញបាទខ្ទង់ម៉ឺនបងប្អូនបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងចាប់បាននៅការបង្រៀននៃការហៅលេខឥឡូវយើងចូលដល់ខ្ទង់ម៉ឺនអញ្ចឹងឧទាហរណ៍ថា101បាទបងប្អូននេះ101 101តើយើងនិយាយបែបណា
chẳng mùi mơn mùi hay tung mùi bọn mùi bọn mùi nè vì anh miền ấy khóc lại kia bỏ mà nè bọn bọn bà chẳng ai tầm miền lại sâu nơi cả đà bọn bọn ai tầm miền lại sâu nơi cả đà cứ dân dạy linh tặng ạ dân dạy linh dân dạy linh đi mình thả linh linh đi mình thả sâu chẳng mùi mơn mùi chẳng mùi mơn như anh thầm mạch bọn bọn mùi mơn như anh thả y văn thả gần bà ạ chứ sài ạ nó xâm lệnh tí bì bọn bọn á xem lệnh tí bì y văn mùi mơn bọn bọn á mùi mơn y văn mùi mơn chẳng ca bài bộ xâm lệnh nó xâm lệnh bọn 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 nâu video bà tỏa tiệt lại nó dừng anh thả y văn chẳng y văn chẳng sôn cả đá dừng dạy máu linh bà linh y văn linh mùi y bọn bọn á y chẳng nhận thả y văn linh y y văn linh y mê thả mùi mơn mùi mùi mơn mùi bọn bọn á bạn chẳng bọn sân dự bọn bọn trong dạy thả cả này thả mùi mơn mà phây bên mặt đòn bọn bọn cả này thả mùi mơn mà phây lại nhẹ lại nhẹ chẳng mùi mơn bá mà phây mùi mơn mà phây ta dân dạy bạp nà chẳng mùi mơn mà phây cửa mình ít khóc nè bì lại nhẹ bọn bọn ở đâu khóc nè ít bì mùi bọn mà phây tê chẳng lại mũi bông bông về mắt mũi cứ y thở gót y one là nó mùi mờn bông bông á y one mình thằng mùi mờn chẳng lại cái đá mình lại sồn bông bông nó sồn sồn chẳng dương anh liền mà hay mập thấy mập thấy ở sử ở sử chẳng mập thấy cứ ở sử bông bông á ở sử mà chẳng mình tập bản năng ở sử chẳng một sinh được bông bông trong giới tự đo tung bồng buồn mờn bốn mơn bốn mơn cao sấp cái này thà bông bông trong giấy pi bốn mơn và bốn mơn cao sấp nhớ bông bông giấy bốn mơn cao sấp cứ có admin ấy khâu khai khâu khnhi chụp mùi từ năng mùi mơn mà phải đài chắc lại này bốn mơn cao sấp như vậy thà bốn mơn như mình chiều quan thằng ạ bông bốn chiều quan chiều quán phần buồn mơn bên đà này nếu mình lại sồn chẳng những dây liền cao sắp chiều sử bà cao sắp cứ chiều sử phần buồn á chiều sử bà nhưng cái này nếu cứ cứ quan ai thì mình lại sồn nơi cả đá dân dây liền nhưng tù sồn phần mạng đó có dân dây liền tầm mùi thì bà hai bà sân chia cả này tha dân dây âm pi bà mùi mơn pi pon vinh ta dân cua như vậy bẹp nà mùi mơn pi pon chẳng mùi mơn pi pon dân vậy có admin ấy khóc nia chụp mùi từ nắng mùi mà chia sẻ chụp mùi từ nắng mà pon pi rồi đài mà hạt bóng bốn á có admin ấy khóc nia chụp mùi từ nắng mùi pon pi rồi đài và chẳng sân khâm tháp bóng bốn nâng tam toàn nâng trong việt ô mùi đi và lấy ưu tư hoa mà mơn pi pon vinh và mùi mơn pi pon và mùi mơn pi pon ta bông pon dễ tha mạch và mùi mơn pi pon bông pon đang sẽ bay mùi mơn dân dễ tha e one thở bông pon e one mình tha mùi mơn cho pi pon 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 dễ tha chiến thở bông pon chẳng dân dễ tha ở chiến và chẳng mùi mơn pi pon và chẳng bộ sân bóng trong giấy mà mớn bây bóng là mớn bóng dương quan thật đâu lấy pi này lại đi pi lấy bây lấy bây lấy pram đó lấy bóng bốn màu thì cả sạch hay khang của tôi ní bộ dương trong giấy tham mùi mớn pi bóng bây rồi cả này chè bóng bốn cả này bây rồi bạn chẳng dương giấy móc y one ở chiến sán bài bóng bốn á y one ba ở chiến và bốn bốn này ở chiến sán và sán bài và chẳng mùi mớn pi bón bay rồi hay bà sân bông bông chẳng là bay rồi xàm sập mùi ưu hoa thả bông bông chẳng bật thêm bay rồi xàm mùi tại dân quân dạy mạch và chẳng cả này tha dân chẳng bật thêm mà mớn pi bón bay rồi sai sập pram cho và chẳng mùi mớn chừng dây móc mùi ba e one thật mùi mờn một bốn á e one pi bốn chừng dây tạm bạch một bốn ở chiến thật
បាទអឺឈៀនពីដល់338បងប្អូនណា38បាទ38ពីដល់45 45ថើបងប្អូន45បាទអញ្ចឹង12345បាទអញ្ចឹង12345បាទហើយខ្ទង់100000និងខ្ទង់1លានគឺដូចតែគ្នាទេបងប្អូនអញ្ចឹងដូចតែគ្នាទេអញ្ចឹងឲ្យតែមានសូន្យកណ្ដាល2នេះបងប្អូនឲ្យតែមានសូន្យកណ្ដាល2ហ្នឹងគឺយើងអាន link ទាំងអស់នេះអធិស្ស្រ័យសូន្យកណ្ដាលឲ្យតែមានសូន្យកណ្ដាលហ្នឹងគឺយើងអាន link ទាំងអស់ឧទាហរណ៍ថាអានេះដូចជា1លាន1 1លាន1យើងនិយាយថាម៉េចបងប្អូន1លាននិយាយថា e by 1មិនថា1លានអញ្ចឹង1លាន1យើងនិយាយថា e by 1 link e by 1 link e ចាំមើលថា1លាន1បាទបងប្អូនហើយ100000 100000នេះ100000នេះបាទអញ្ចឹង100000គឺក៏អត់មានខុសគ្នាដែរឡើងលេខ0គឺយើងអាន link ទាំងអស់យើងអាន link អញ្ចឹងមានយើងអានថា issue 1 link e issue 1 link e issue 1 link e បាទអញ្ចឹងមានថា1 10អធិស្ស្រ័យ100000 101បាទអញ្ចឹងបើសិនជាបងប្អូនចង់បន្ថែមលេខខាងបាទលេខខាងកតុយនេះបងប្អូនចង់បន្ថែម2កតុង3កតុងតាមហ្នឹងបងប្អូននិយាយដូចខាងលើអញ្ចឹងអត់មានអីខុសគ្នាទេបងប្អូនណាបាទអញ្ចឹងការរាប់លេខពីលេខ1000ដល់លេខ1លានគឺចាប់តែត្រឹមនេះហើយប្រសិនជាបងប្អូនមានចង្វល់អីផ្សេងផ្សេងអាចខមមិននៅខាងក្រោមវីដេអូនេះបានបើសិនករណីថាបងប្អូនអត់ទាន់យល់ច្បាស់អំពីការរាប់លេខបងប្អូនអាចខមមិននៅខាងក្រោមនេះបានអញ្ចឹងជាថ្មីម្ដងទៀតគឺខ្ញុំចង់បញ្ជាក់ថាបើសិនជាបងប្អូនចង់ឲ្យចេះច្បាស់ពីការរាប់លេខខ្ញុំសនំពើឲ្យបងប្អូនថាតើចេះច្បាស់ពីលេខ1ដល់លេខ9បាទពីលេខ1លេខ9ហើយការរាប់ខ្ទង់លេខបាទអញ្ចឹងនៅក្នុងវីដេអូទី2ខ្ញុំបានបង្រៀនឲ្យពីការរាប់ខ្ទង់លេខពីលេខ10 20 10 20 30 40បាទខ្ទង់100ដល់ខ្ទង់1000បាទខ្ទង់1000ហើយខ្ញុំបានបន្ថែមទៀតពីការរាប់លេខពីខ្ទង់1000រហូតដល់ខ្ទង់1លានបាទហើយថ្ងៃនេះគឺខ្ញុំបានបន្តបន្ថែមពីការរាប់លេខពីខ្ទង់1000រហូតដល់1លានបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងអាចតាមទាន់នៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងបើសិនជាបងប្អូនមានចង្វាក់អីផ្សេងផ្សេងអាចខមមិននៅខាងក្រោមវីដេអូនេះបានជួបគ្នានៅវីដេអូក្រោយទៀតចៃជឿន